ថ្ងៃនេះយើងមកជួបជាមួយនឹង show ពិសេសរបស់យើងបាទអរគុណបាទគឺជួបជាមួយនឹងវគ្គពិសេសមួយទៀតហើយគឺនៅឈុតឆាក compliance ដែលជាការសម្ដែងដោយ Mr. Queen បាទរីករាយទស្សនាដូចតទៅបាទSim tai nani Zen wei an jiang Zen wei an jiang Ta ye ho nang lai pen ki Gong xia mi Wa qin qiu Ni tiang de sen ni Sen ni o sen ni Gong xia mi Wa qin qiu Gong za e se xi Wu gao sui Gong xia miបាទសូមអរគុណដល់ការសម្ដែងនៅជុំពិសេសរបស់ Mr. Queen កម្មវិធីរបស់យើងអនុញ្ញាតសម្រាប់